ញឲ្យមានអ្នកមើលកាន់តែច្រើនបងប្អូនមួយក្បាច់នេះគឺអេមតែម្ដងខ្ញុំនឹងប្រាប់បងប្អូនឲ្យអស់ពីពោះតែម្ដងបងប្អូនបាទអត់លាក់បងប្អូនទេហើយមួយសំណួរទៀតបងប្អូនសួរថាតើប្រហោះម៉ោងប៉ុណ្ណាម៉ោងស្មើណាទើបមានអ្នកមើលច្រើនអ្នក view ច្រើនអានេះក៏ខ្ញុំប្រាប់ដែរក្នុងវីដេអូនេះតែមួយអញ្ចឹងបងប្អូនដើម្បីបានវីដេអូចែករំលែកចំណេះដឹងថ្មីកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយក៏ដូចជា follow account នឹងម្នាក់មួយផងគឺខ្ញុំអត់លាក់ទេវីដេអូនេះគឺថាចេញឲ្យអស់ពីពោះតែម្ដងអញ្ចឹងតោះឥឡូវយើងចូលទៅមើលថាផុសយ៉ាងម៉េចទៅឲ្យ Facebook រុញឲ្យមានអ្នកមើលកាន់តែច្រើនហើយផុសម៉ោងណាមានអ្នកមើលកាន់តែច្រើនតោះចូលទៅមើលវីដេអូទាំងអស់គ្នាអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះយើងចូលមកកាន់ Facebook របស់យើងមកអញ្ចឹងដំបូងចង់ដឹងថាយើងប្រហោះអីដើម្បីឲ្យ Facebook វារុញកាន់តែខ្លាំងគឺបងប្អូនចូលមកកន្លែង QQ នេះអូខេតបទៀតបងប្អូនជ្រើសរើសយកអាខាងលើគេនេះកន្លែង profile យើងនេះកន្លែងនេះណាបងប្អូនចុចលើនឹងមកហើយបន្តមកទៀតបងប្អូនយកពាក្យថា update អូខេបងប្អូននឹងឃើញខាងក្រោមគេនេះខាងក្រោមគេនេះណាយើងចុចលើនឹងភ្លឹបមកនេះបងប្អូនបាទគឺថា Facebook ប្រាប់យើងតែម្ដងក្នុងអាទិត្យហ្នឹងគឺគេឲ្យយើងហ្នឹងព្យាយាមផុសវីដេអូចន្លោះពី15សេកុងទៅ30សេកុងគឺគេឲ្យយើងបង្ហោះវីដេអូពី15វិនាទីទៅ30វិនាទីនៅក្នុងអាទិត្យនេះគឺ Facebook គឺនឹងរុញបន្ថែមរហូតដល់210%ឯណោះអញ្ចឹងបានន័យថាយើងធ្វើតាមគេទៅបងប្អូនបាទអញ្ចឹងវីដេអូយើងបង្ហោះរបៀបពី15វិនាទីដល់30វិនាទីទៅបានហើយនិយាយទៅគឺថាក្រោម1នាទីអញ្ចឹង